ិតជាព្រឺសម្បុរខ្លាំងណាស់កែវច័ន្ទដាលីនច្រៀងបទចម្រៀង I will always love you ពីរោះខ្លាំងក៏ប៉ុន្តែគួរឲ្យស្ដាយធ្លាក់ចេញពីកម្មវិធី X Factor Cambodia កាលពីម្សិលមិញនេះកម្មវិធីលំដាប់ថ្នាក់ពិភពលោក X Factor Cambodia រដូវកាលទី1បានឈានដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ហើយក្នុងនោះផងដែរអ្វីដែលគួរចាប់អារម្មណ៍នោះគេសង្កេតឃើញថាបេក្ខនារីដ៏មានទេពកោសល្យគឺកញ្ញាកែវច័ន្ទដាលីនបានយកបទចម្រៀងមួយបទក្រោមចំណងជើងថា I will always love you មកប្រឡងកាលពីម្សិលមិញយ៉ាងណាមិញសម្រាប់ការបកស្រាយបទចម្រៀងមួយបទនេះដែរកញ្ញាកែវច័ន្ទដាលីនបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលមែនទែនព្រោះថាសម្លេងរបស់នាងពិតជាពីរោះហើយជាពិសេសទៅទៀតនោះដាលីនក៏ត្រូវបានគណៈកម្មការពោលសរសើរស្ទើរតែមិនដាច់ពីមាត់អំពីសមត្ថភាពរបស់នាងក៏ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយបេក្ខនារីកែវច័ន្ទដាលីនមិនអាចបន្តទៅកាន់វគ្គបន្តនោះទេដោយរូបនាងនិងបេក្ខជនមួយក្រុមទៀតគឺក្រុម X Fighter ត្រូវបានជម្រុះចេញពីកម្មវិធីដោយទទួលបានសារពីសំណាក់មហាជនតិចជាងគេសូមជម្រាបផងដែរថាដាលីនគឺជាបេក្ខនារីមួយរូបដែលមានសមត្ថភាពហើយជាកូនក្រុមរបស់លោកណូបាយរិតដែលនៅពេលនេះផងដែរធ្វើឲ្យលោកណូបាយរិតពោលពាក្យបាទសោកស្ដាយជាខ្លាំងដែលកូនក្រុមមានសមត្ថភាពរបស់ខ្លួនមួយរូបទៀតត្រូវបានធ្លាក់ចេញពីកម្មវិធីហើយក៏សូមចូលរួមសោកស្ដាយដល់ដាលីនផងដែរដែលខិតខំនៅពេលកន្លងមកក៏ប៉ុន្តែឆ្លងមិនដល់បាទទីបញ្ចប់នោះទេគឺត្រូវធ្លាក់ចេញពីកម្មវិធីក៏ប៉ុន្តែមិនថាយ៉ាងណាគេឈ្មោះរបស់តារាចម្រៀងពលលោកថ្មីរូបនេះនឹងរីកដុះដាលជាមិនខានបន្ទាប់ពីបង្ហាញសមត្ថភាពដ៏អស្ចារ្យក្នុងកម្មវិធី X Factor Cambodia រដូវកាលទី1នេះបាទខ្ញុំបាននឹងធ្វើការភ្ជាប់លីងវីដេអូត្រង់កន្លែង description ដើម្បីបងប្អូនទាំងអស់គ្នាបានតាមដាននិងទស្សនានិងស្វែងយល់អំពីសមត្ថភាពដ៏ខ្លាំងក្លារបស់បេក្ខនារីរូបនេះបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់និងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តពេជ្រសភានឹងចូលរួមការនៅឆ្នាំ2020ក្រោយពេលរូបនាងសរសេរពាក្យដ៏ខ្លីមួយនេះនៅពេលនេះមនុស្សជាច្រើនតែងតែគិតថាតារាមិនសូវជាយកគ្នាជាគូព្រេងប៉ុន្មាននោះទេដោយគ្រប់គ្នាគ្រាន់តែព្យាយាមតាក់ទងដើម្បីចំណាប់អារម្មណ៍របស់แฟนឲ្យងាកមកមើលពួកគេនិងតាមដានអំពីជីវិតរបស់ពួកគេកាន់តែខ្លាំងប៉ុណ្ណោះក៏ប៉ុន្តែទន្ទឹមនឹងគ្នានេះដែរក៏មានតារាមួយចំនួនបានចូលរោងការយ៉ាងពិតប្រាកដមែនក្រោយពេលពួកគេស្រឡាញ់គ្នាអស់រយៈពេលយូរឆ្នាំរហូតធ្វើឲ្យแฟนមានសង្ឃឹមថានៅថ្ងៃណាមួយអាយដលរបស់ពួកគេនឹងចូលរោងជ័យជាមួយនឹងតារាផ្សេងទៀតជាក់ស្ដែងកាលពីប្រហែលម៉ោងមុននេះលោកឈឹមសក្តាដែលត្រូវបានគេស្គាល់ថាជាតារាសម្ដែងបានធ្វើការបង្ហោះរូបថតសម្អាងការជាមួយនឹងអ្នកនាងពេជ្រសុភាជាមួយនឹងសារយ៉ាងដូចនេះថាថ្ងៃដែលរងចាំក៏បានមកដល់អ្វីដែលមិននឹកស្មានមិនបានប្រមាណអ្នកនាងពេជ្រសុភាក៏បានសារតនឹងសរសេរពាក្យយ៉ាងខ្លីថាគិតតាមការគួរ2020ដែលមានន័យថានឹងត្រៀមចូលរោងការនៅឆ្នាំក្រោយនេះហើយយ៉ាងណាមិញគេនៅមិនទាន់ដឹងច្បាស់ថាអ្នកនាងពេជ្រសុភានិងលោកឈឹមសក្តាពិតជាចូលរោងការមែនឬក៏យ៉ាងណាតែបើវាជាការពិតគឺមានแฟนជាច្រើនអ្នកសប្បាយរីករាយជាមួយនឹងដំណឹងដ៏ពិសេសមួយនេះតាមរយៈនៃការដើរលេងកំសាន្តរយៈពេលប្រមាណថ្ងៃនៅក្រៅប្រទេសរបស់ពេជ្រសុភាកាលពីប្រមាណថ្ងៃកន្លងផុតទៅគេបានលើកឡើងថាពេជ្រសុភាគឺមិនមែនជាអ្នកដែលស្និទ្ធស្នាលជាមួយនឹងឈឹមសក្តានោះទេក៏ព្រោះថាតាមរយៈដំណើរកំសាន្តគឺគ្មានលោកឈឹមសក្តាទៅជាមួយក៏ប៉ុន្តែពេជ្រសុភាបាននិយាយថាមកពីឈឹមសក្តារវល់គឺមិនអាចទៅជាមួយនឹងគ្នាបានក៏ប៉ុន្តែធៀបពិតពួកគេទាំងពីរនៅតែតាក់ទងគ្នាដដែល
បើយើងនឹងចាំអត់មើលថាតើឆ្នាំ2020ពេជ្រសុភាអាចចូលរោងការជាមួយនឹងលោកឈឹមសក្តាដែលជាតារាសម្ដែងនិងជាតារាចម្រៀងនៅពេលបច្ចុប្បន្ននេះបានដែរឬទេ។បាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ។សូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News ។